4ល្ខោនវិទ្យុរឿងគ្រួសារខ្ញុំ ម៉ាលីហៅពុកឯងមកភាសាបាយយប់ហើយគេដាច់ភ្លើងបាក់ទៀតណា ចាស់ម៉ែពុកពិសាបាយ អឺពុកតើឥឡូវហើយឯណាសុភាមិនឃើញមកហូបបាយហ៎ បងភាមិនទាន់ឃើញចូលផ្ទះផងពុក ឮថាមួយរយៈនេះគេរៀនគួរបន្ថែមត្រៀមប្រឡងអញ្ចឹងហើយប្រហែលជាចូលផ្ទះរៀងយប់បន្តិចហើយឲ្យវា ខ្ញុំដូចមិនសង្ឃឹមថាបងភាប្រឡងជាប់ទេម៉ែព្រោះឮថាមិនសូវចូលរៀនផងឃើញតែដើរចាយលុយសម្ញែងធ្វើខ្លួនដូចអ្នកមានអញ្ចឹង មែនណាកូនហើយរាល់ថ្ងៃពុកដូចជាបដ ாய் សុភាបងឯងពេកហ្នឹងនេះចាំមើលតែចូលផ្ទះសួរនាំមកដឹងរឿងម្ដង កុំធ្វើអីកូនពុកវានិយាយស្រួលជាមួយកូនទៅបានហើយ អឺនិយាយចឹងពុកប្រហែលថ្ងៃមុនពេលពុកម៉ែមិននៅមីងច័ន្ទមកទាលុយគាត់ថាយើងមិនទាន់បានបង់ថ្លៃការឲ្យគាត់2ខែហើយ អូលុយបងច័ន្ទដំបងពុកថាខ្ចីបង្វិលមួយរយៈពេលខ្លីទេថាចាំធ្វើស្រូវបានលក់សងគាត់វិញតែសយអីស្រូវវាខូចអស់ធ្វើឲ្យយើងបងការប្រាក់ឲ្យគាត់យឺតចឹងហើយគាត់ក៏ដំឡើងការប្រាក់គុណនឹង2 អញ្ចឹងហើយបានជាពុកម៉ែមិនចង់វែងឆ្ងាយក៏សម្រេចចិត្តលក់ដីស្រែនៅខាងជើងភូមិយកលុយសងគាត់អស់ហើយកាលពីម្សិលមិញហ្នឹងណា អញ្ចឹងដីស្រែខាងជើងភូមិលែងជាដីយើងទៀតហើយម៉ែ អឺត្រូវហើយនេះហើយជាមេរៀនខ្ចីលុយក្រៅផ្លូវការគ្មានច្បាប់គ្មានទម្លាប់ស្រាច់តែមាត់គេថាលទ្ធផលគឺអញ្ចឹង មិនយើងមិនខ្ចីលុយពីធនាគារវិញម៉ែឃើញអ្នកភូមិយើងខ្ចីច្រើនគ្នាដែរតើ ខ្ចីយ៉ាងម៉េចបើពុកធ្វើស្រែហើយម៉ែនេះលក់ដូរអីវ៉ាន់កាប៉េកាប៉ុងអញ្ចឹងគេមិនឲ្យយើងខ្ចីកូន ពុកធ្វើស្រែម៉ែលក់ដូរអាហ្នឹងក៏មុខរបរដែរខ្ញុំគិតថាយើងមានចំណូលប្រចាំថ្ងៃអាចបង់ធនាគារបានតើម៉ែ បានហើយកូនឯងនៅក្មេងខ្ចីសក្តីមិនទាន់ចេះគិតគូរវែងឆ្ងាយមិនបាច់មកគិតគូរជំនួសពុកម៉ែទេពេលនេះពុកសម្រេចចិត្តតែធ្វើការនៅភ្នំពេញហើយបើរំពឹងរបស់លក់ដូរម៉ែឯងចិញ្ចឹមជីវិតមិនទោះទេ ណែម៉ែវាខែហ្នឹងរោងម៉ាស៊ីនកិនស្រូវយើងរកបាន2លានដែរ អាយ៉ាបានលុយច្រើនតាពុក លុយហ្នឹងណាគឺយើងទុកចំណាយផ្សេងផ្សេងដែលចាំបាច់ប្រចាំថ្ងៃខ្លះហើយខ្លះទៀតគឺយើងទុកសន្សំ លុយយើងសំយូរដែរហើយមើលឥឡូវបានប្រមាណហើយម៉ែវា ដឹងហើយនៅមកសួរទៀតក្រែងយើងសន្សំទាំងអស់គ្នាតែ ខ្ញុំដឹងតើតែកូនកញ្ញាគេអត់ទាន់ដឹង អត់អីទេពុកម៉ែខ្ញុំមិនបាច់ដឹងក៏បានដែរ ដំបូងពុកក៏ធ្លាប់មានគំនិតមិនខ្វល់ខ្វាយដែរកូនតែតាំងពីបានស្ដាប់កម្មវិធីលុយខ្ញុំជីវិតខ្ញុំរបស់វិទ្យុស្ត្រីមកពុកក៏ចាប់ផ្ដើមប្ដូរចិត្តចេះជជែកពិភាក្សាផែនការហិរញ្ញវត្ថុជាមួយនឹងម៉ែឯង កូនដឹងអត់គ្រួសារខ្លះព្រោះតែមិនជជែកគ្នារឿងហិរញ្ញវត្ថុក្នុងគ្រួសារជាមួយគ្នាទើបបង្កើតឲ្យមានការមិនទុកចិត្តគ្នាចេះសង្ស័យគ្នាធ្វើឲ្យមានជម្លោះក្នុងគ្រួសារហើយមានកូនខ្លះព្រោះមិនដឹងពីស្ថានភាពហិរញ្ញវត្ថុគ្រួសារទើបចាយវាមិនចេះគិត អញ្ចឹងតើកូនត្រូវដឹងអីខ្លះទៅពុកម៉ែ កូនត្រូវដឹងពីផែនការហិរញ្ញវត្ថុគ្រួសារព្រោះជាផែនការរួមរបស់គ្រួសារយើងដូច្នេះកូនត្រូវដឹងទាំងចំណូលចំណាយពិសេសគឺផែនការសន្សំរបស់គ្រួសារយើងដើម្បីជៀសវាងការចាយខ្ជះខ្ជាយនិងឈានដល់ជំពាក់បំណុលវ័នករើខ្លួនលែងរួច ឃើញទេថាអត់លុយទៅវាពិបាកតែពេលមានលុយក៏ពិបាកចាត់ចែងដែរ ចឹងណាពួកវាឯងណាជ្រើសរើសយកអត់លុយចុះទុកឲ្យខ្ញុំហើយនឹងកូនណាជ្រើសយកមានលុយវិញ ចុះលុយសន្សំពុកម៉ែសន្សំនៅណាទៅ ម៉ែយកទៅដាក់នៅធនាគារហើយព្រោះមានសុវត្ថិភាពនិងទទួលបានការប្រាក់ទៀតផង ម៉ែកូនឯងណារៀងចាលម្ដងហើយព្រោះលើកមុនទុកលុយក្រោមកទេលកដៀកាត់ខ្ទេចអស់គ្មានសល់ អញ្ចឹងដាក់សន្សំនៅធនាគារយើងលែងបារម្ភរឿងកណ្ដៀកោកណ្ដុលកាត់ទៀតហើយណោះពុកម៉ែ នឹងហើយ ល្ខោនវិទ្យុរឿងគ្រួសារខ្ញុំស្លេះតែប៉ុណ្ណេះសូមរងចាំស្ដាប់នៅភាគបន្ត